បាទសួស្តីហើយកុំព្យូទ័រនេះគឺមានបញ្ហាបន្ទាប់ពី update នៅ BIOS ខ្ញុំធ្វើការ update BIOS ហើយគឺវាបើកទៅវាអត់ឡើងបាទនេះតង់បើកទៅម៉ាស៊ីនវាដើរប៉ុន្តែហើយគ្រឿងវាអត់អេក្រង់វាអត់មានទេ black នេះម៉ាស៊ីនដើរបាទគឺពន្លឺ keyboard អីវាឡើងធម្មតាបាទប៉ុន្តែនៅលើអេក្រង់គឺវាអត់មានងឹតឆឹងទេបាទអញ្ចឹងយើងទៅអនុវត្តវិធីសាស្ត្រដោះស្រាយទាំងអស់គ្នាអានេះកាត់ឡើងមូលហេតុគឺដោយសារតែខ្ញុំ update BIOS update BIOS ទៅគឺវាល្ងិតចឹងអញ្ចឹងយើងទៅធ្វើការ reset BIOS របស់គ្នាដោយប្រើ reset by hard ទៅបាទអញ្ចឹងករណីនេះគឺយើងត្រូវដោះគម្របកុំព្យូទ័រសិនមកបន្ទាប់មកនេះយើងត្រូវដោះថ្មស៊ីមកចេញអញ្ចឹងបន្ទាប់មកទៀតយើងត្រូវ connect វា direct បាទ connect វា direct ទៅ connect វាពីប៉ូលបូកទៅប៉ូលដកបាទអញ្ចឹងនេះជាប៉ូលបូកតែយើងដាក់វាចេះបាទដាក់វាធ្វើម៉េចឲ្យអាឈ្នួនពីរនឹងម៉ាស់គ្នាហើយយើងយកលុះមួយមកមកសរសៃទៀត connect ជាមួយនឹងប៉ូលដកនេះបាទ connect វាជាប់អញ្ចឹងមកធ្វើម៉េចឲ្យអាចរន្តពីរនេះវាម៉ាស់គ្នាដល់យើងផ្ដាច់ថ្មស៊ីមកឲ្យចេញអញ្ចឹងយើងទុកវារយៈពេល5នាទីទៅហើយយើងកុំភ្លេច connect ថ្មវាចូលម៉ាស៊ីនមកអានេះវាធ្វើការ reset នៅ BIOS របស់យើង CMOS របស់យើងបាទអញ្ចឹង5នាទីក្រោយយើងអាចដោះខ្សែនឹងចេញហើយយើងដាក់ថ្ម CMOS ចូលវិញបាទបាទអញ្ចឹងបន្ទាប់ពីដល់ពេលកំណត់យើងហើយយើងដកអានឹងចេញទៅបាទអានេះគឺថាខ្ញុំដោះទៅជ្រុលដោះហើយគឺដោះសម្អាត CPU ផងអញ្ចឹងអានេះយើងដោះវាចេញអញ្ចឹងមកហើយយើងដាក់ថ្ម CMOS ចូលវិញទៅហើយយើងធ្វើការបើកវាម្ដងទៀតទៅតេស្តវាចង់ដឹងថាវាឡើងអត់ចឹងបាទបាទអញ្ចឹងយើងសាកល្បងចុចបើកវាទៅបាទ laptop នេះគឺប៊ូតុងបើកនៅខាងចុចមក OK នឹងចាំវាបន្តិចបើសារតែយើងធ្វើការ reset អញ្ចឹងវាអាចរៀងយូរបាទអញ្ចឹងវាចេញដំណើរការធម្មតាហើយអញ្ចឹងយើងអាចចូលទៅកាន់ BIOS ដើម្បីសេរីបន្ថែមទៅបាទអញ្ចឹងវីដេអូនេះគឺខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេគឺនេះជារបៀបនៃការដោះស្រាយបញ្ហាពេលមានពន្លឺម៉ាស៊ីនមានភ្លើងប៉ុន្តែអេក្រង់អត់មានពន្លឺបាទអញ្ចឹងយើងអាចធ្វើការអនុវត្តតាមវិធីសាស្ត្ររបស់ខ្ញុំបានបាទចាអរគុណច្រើន។